Radio Free Asia. តើសម្បត្តិអ្វីដែលឬថារាល់ការចាប់ខ្លួនគឺតែតែមានសម្បត្តិគ្នាទៅវិញទៅមកតើលើកនេះអាចនឹងសម្បត្តិបែបណាដើម្បីឲ្យមានការដោះលែងបាទសុំជួយអីដល់សម្បត្តិប្រហែលឈប់ចាក់កលែកគ្នាលើរឿងអីដែរអត់លើរឿងព្រំដែនក៏រឿងអីដែររឿងអ្វីទាំងអស់ពីព្រោះជួនណាយើងមិនត្រូវមកនិយាយសាជាសាធារណៈជួនណាវាខូចការវិញមិនទាន់បានការផងការងារកំពុងតែធ្វើមិនទាន់បានសម្រេចបើយើងនិយាយយកជាសាធារណៈមកលាតត្រដាងជួនណាមានខុសមានត្រូវវាបែកផុសបែកមកវាអត់មានចំណេញតែបើយើងធ្វើការជាមួយគ្នាបង្ហាញឯកសារទៅវិញទៅមកបង្ហាញគំនិតរបស់យើងរៀងខ្លួនយើងគួបផ្សំគ្នាទៅបូកបញ្ចូលទាំងអស់ទៅគំនិតមកពីខ្មែរដូចគ្នាខ្មែរទាំងអស់ដើម្បីការពារផលប្រយោជន៍ប្រទេសជាតិរបស់យើងទាំងអស់គ្នាបើធ្វើតាមរបៀបហ្នឹងវាមានប្រសិទ្ធភាពជាងហើយវាអត់មានឱកាសប៉ះទង្គិចគ្នាគួរឲ្យសោកស្ដាយឥឡូវមិនខ្លាចបាត់បង់ប្រជាប្រិយនេះព្រោះបទពិសោធន៍ហ្នឹងគណៈបកហ្វុនស៊ិនប៉ិចក៏ធ្លាប់អនុវត្តទេយើងមិនមែនដូចហ្វុនស៊ិនប៉ិចទេហ្វុនស៊ិនប៉ិចវាសំគ្រោះជាតិណាខុសគ្នាដូចមេឃនឹងដីខុសគ្នាដូចថ្ងៃនឹងយប់ហ៊ុនស៊ីនប៉ិចតែធ្វើរណបគេលក់ខ្លួនឲ្យគេអានោះយើងមិនអាចនិយាយវាថោកទាបយ៉ាងម៉េចតែខ្ញុំសូមធ្វើការកាត់សម្គាល់មួយអ្វីដែលគេចាប់គណៈបកសង្គ្រោះជាតិណាសកម្មជនថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដាក់ពន្ធនាគារណានឹងបង្ហាញចំពោះមុខប្រជារាស្ត្រខ្មែរថាគណៈបកសង្គ្រោះជាតិស្មោះត្រង់គណៈបកសង្គ្រោះជាតិមិនរណបណាគណៈបកសង្គ្រោះជាតិមិនលក់ខ្លួនមន្ត្រីគណៈបកសង្គ្រោះជាតិថ្នាក់ដឹកនាំសកម្មជនណាពីគណៈបកសង្គ្រោះជាតិមិនលក់ខ្លួនឲ្យនរណាទាំងអស់ដោយសារយើងស្មោះត្រង់ដោយសារយើងថ្លៃថ្នូរដោយសារយើងរឹងមាំដោយសារយើងច្បាស់លាស់បានគេធ្វើបាបយើងបានគេចាប់យើងដាក់គុកមានដែលឃើញសមាជិកហ្វុនស៊ីប៉ិចណាជាប់គុកឯងបើលក់ខ្លួនឲ្យគេអស់ហើយគេចាំបាច់ចាប់ដាក់គុកធ្វើអីហ្នឹងបើគេចាប់ដាក់សង្គ្រោះជាតិដាក់គុកមានន័យថាសង្គ្រោះជាតិស្មោះត្រង់សង្គ្រោះជាតិក្លាហានសង្គ្រោះជាតិរឹងមាំហ្នឹងយ៉ាងហោចណាស់គេមានសញ្ញាហៅយ៉ាងហោចណាស់គឺយើងអាចសន្និដ្ឋានបែបហ្នឹងដែរអញ្ចឹងអរគុណបងប្អូនខ្ញុំចាប់បណ្ដឹងចាប់បងប្អូនឡើងទៅឡើងទៅអើយបាយយើងហើយបងហើយ